tức chấm luôn phong này để tức chấm luôn đi mà này sắp sai với mình nó sốc ban rica đang đại than tầm nông chưa vào mầm thì tức liêng liệtประมาณជា5ថ្ងៃជាប់គ្នាធ្វើឲ្យលេខភូមិប្រមាណជាង30ភូមិឯណោះនៅក្នុងតំបន់ខេត្តបញ្ចាបរបស់ប្រទេសប៉ាគីស្ថានដែលធ្វើឲ្យប្រជាពលរដ្ឋមានសភាពស្មុគស្មាញនិងពិបាកហើយតែប៉ុណ្ណោះនាំឲ្យប៉ះពាល់ដល់ផលដំណាំកសិកម្មរបស់ប្រជាពលរដ្ឋនៅទីនោះផងដែរពិសេសនៅក្នុងខេត្តបញ្ចាបដែលសពផ្សាយព័ត៌មានដដែលបានលើកឡើងថាមានភូមិប្រមាណជា150ភូមិផ្សេងទៀតដែលស្ថិតនៅក្បែរតំបន់នោះក៏រងទទួលផលប៉ះពាល់ដោយសារតែទឹកចំនួននេះផងដែរដោយយោងតាមដំណងពាក្យឲ្យអញ្ញាធិទទួលបន្ទុកការគ្រប់គ្រងគ្រោះមហន្តរាយថ្នាក់ជាតិរបស់ប្រទេសប៉ាគីស្ថានបាននិយាយថាគ្រាន់តែមួយខែនេះតួលេខស្លាប់បានកើនរហូតដល់ទៅ106នាក់នោះដែលតាក់ទងទៅនឹងបញ្ហាវិរិភ័យពលគឺទឹកចំនួនហើយក្នុងនោះភាគច្រើននៅក្នុងតំបន់ទីប្រជុំជននិងតំបន់ទីជនបទហើយប្រជាពលរដ្ឋប្រមាណជា100ប៉ុណ្ណេះផ្សេងទៀតបានទទួលរងផលប៉ះពាល់នឹងត្រូវជម្លៀសចេញជាបន្ទាន់ផងដែរបន្ទាប់ពីគ្រោះទឹកជំនន់បានកើតមានឡើងជាច្រើនបាត់កន្លែងបាទនៅក្នុងប្រទេសឥណ្ឌូនេស៊ីឯនេះស្រាប់តែមានរបាយការណ៍មួយបានលេចឡើងនឹងផ្សព្វផ្សាយនៅរសៀលថ្ងៃច័ន្ទនេះថាមានសកម្មភាពទម្លិះពន្ធនាគារចេញហើយធ្វើឲ្យរួចតនដិតរហូតដល់ទៅ30នាក់នោះកាលពីថ្ងៃម្សិលមិញហើយបានផ្សព្វផ្សាយព័ត៌មាន AP បានរាយការណ៍នៅរសៀលថ្ងៃនេះដែរថាអ្នកទាំង30នាក់គឺសុទ្ធសឹងតែជាក្រុមបណ្ឌិតដែលមានការទម្លាចេញតែម្ដងបន្ទាប់ពីមានការប៉ះទង្គិចគ្នាមួយប្រាវជាមួយនឹងបុគ្គលិកយាមពន្ធនាគារនៅក្នុងតំបន់នោះប៉ុន្តែផ្សព្វផ្សាយព័ត៌មានដដែលបានលើកឡើងថាកាលពីខែកក្កដាកន្លងទៅមានអតុប្រមាណជា240នាក់ក្នុងរាប់បញ្ចូលអ្នកទោសដែលគេកាត់ទោសពាក់ព័ន្ធទៅនឹងឧក្រិដ្ឋកម្មភេរវកម្មក៏បានរត់គេចចេញរួចខ្លួនចេញអំពីពន្ធនាគារនៅក្នុងខេត្តមេដានដែលជាទីប្រជុំជនមួយលំដាប់ទី3របស់ប្រទេសឥណ្ឌូនេស៊ីនេះផងដែរហើយបង្កឲ្យដុតឆេះនៅក្នុងពន្ធនាគារនោះហើយប្រហែលថ្ងៃមុននេះបន្តិចគេថាមានអ្នកទោសប្រហែលជា12នាក់បានរត់ចេញបានដែរដោយសារតែពន្ធនាគារនោះគេថាណែនណាន់តាន់តាត់ជ្រុលហើយច្រើនចំនួនមនុស្សច្រើនដែលជាប់ពន្ធនាគារនោះតែជាហេតុនាំឲ្យងាយបង្កើតនៅការធ្វើការទម្លាយគុកចេញតែម្ដងទៅបីចំណាក៏ដោយតែផ្សព្វផ្សាយព័ត៌មានដដែលមិនបាននិយាយលម្អិតថាតើគេត្រូវចាប់ខ្លួនទណ្ឌិតបានមកវិញប្រមាណអ្នកនោះទេបាទហើយពន្ធនាគារថានៅចម្ងាយប្រមាណជា140គីឡូម៉ែត្រប៉ុណ្ណោះពីទីប្រជុំជនខេត្តមេដានរបស់ប្រទេសឥណ្ឌូនេស៊ីបាទដល់ឡែកឯប្រទេសកូរ៉េខាងត្បូងនៃទីក្រុងសេអ៊ូលនោះវិញគេសង្កេតឃើញក្រុមបាតកោមួយក្រុមបានធ្វើការជួបជុំគ្នានៅក្នុងទីក្រុងសេអ៊ូលនៅព្រឹកមិញនេះអ្វីដែលគេជួបជុំនេះគឺជាសារមួយក្នុងការបង្ហាញឲ្យឃើញការមិនសប្បាយចិត្តទៅនឹងការធ្វើសម្ពាធយោធារវាងកងយោធាសហរដ្ឋអាមេរិកនិងកងយោធាកូរ៉េខាងត្បូងដោយបានលើកឡើងថាការធ្វើសម្យន្តហាក់ដូចជាឈ្នួនបង្កឲ្យមានភាពតានតឹងនៅក្នុងតំបន់ឧបទ្វីបកូរ៉េតែកតិនទៅលើរឿងនោះដែរដល់ឡែកប្រទេសកូរ៉េខាងជើងនោះហើយជ្រឿយបានហៅថាការធ្វើសម្យន្តរវាងកូរ៉េខាងត្បូងនិងកូរ៉េខាងជើងថាជាភាពកក្លឿននិងបង្កឲ្យមានសង្គ្រាមហើយក៏ដូចជាការលុកលុយផ្នែកចិត្តសាស្ត្រមួយផងដែរនេះយោងតាមបណ្ដាញផ្សព្វផ្សាយព័ត៌មានកូរ៉េខាងជើងនោះបានរំលេចចេញនៅព្រឹកថ្ងៃច័ន្ទនេះបណ្ដាញផ្សព្វផ្សាយព័ត៌មានដដែលបានលើកឡើងថាសម្យុទ្ធថ្មីដែលកងយោធាសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងបានធ្វើត្រូវបានគេពិសិដ្ឋនាមថា UG Freedom Guardian បាទមានន័យថាអាណាព្យាបាលសេរីភាព UG បាទដោយគេផ្ដោតអារម្មណ៍សម្យន្តគេផ្ដោតការយកចិត្តទៅលើកិច្ចការពារកូរ៉េខាងត្បូងពីការវាយប្រហារណាមួយដែលអាចនឹងកើតមានឡើងជាយថាហេតុពីសម្រាប់ប្រទេសកូរ៉េខាងជើងបាទទីក្រុងព្យុងយ៉ាងកាលពីថ្ងៃអាទិត្យកន្លងទៅបានឯកភាពគ្នាមួយទៅលើកិច្ចពិភាក្សាក្នុងការរួបរวมគ្នាប៉ុន្តែការពិភាក្សាមិនទាន់ថាដល់កម្រិតយ៉ាងណានោះនៅឡើយទេក្នុងការញ៉ាំងឲ្យគ្រួសារដែលបែកខ្ញែកគ្នាពីសម័យសង្គ្រាមកូរ៉េនៅខាងកូរ៉េខាងជើងនិងកូរ៉េខាងត្បូងអាចជួបជុំគ្នាបានតាមគំនិតព្រួយផ្ដើមរបស់លោកស្រីប្រធានាធិបតីប៉ាគួនហេបាទកាលពីប្រហែលខែមុនដែលលោកស្រីបានប្រកាសនោះបាទតាក់ទិនទៅលើ
ការឯកភាពគ្នារវាងអន្តរកូរ៉េទាំងពីរនេះបណ្ដាញផ្សព្វផ្សាយព័ត៌មាន AP បានរំលេចចេញឲ្យដឹងនៅថ្ងៃនេះដែរថាកូរ៉េទាំងពីរកំពុងតែពិភាក្សាគ្នាសារជាថ្មីទៀតហើយយ៉ាងលម្អិតទៅលើគេហៅថាក្រុមការងារបន្តក្នុងគោលដៅដើម្បីធ្វើយ៉ាងណាបង្កើតនៅការរួបរวมគ្នារវាងគ្រួសារទាំងពីរដោយសារតែនៅពេលដែលសម័យសង្គ្រាមគ្រួសារទាំងពីរបានបែកខ្ញែកពីគ្នាខ្លះបងប្អូនខ្លះរស់នៅឯកូរ៉េខាងត្បូងហើយអ្នកខ្លះទៀតនៅឯប្រទេសកូរ៉េខាងជើងឯណោះដូច្នេះកិច្ចព្រមព្រៀងក៏ដូចជាកិច្ចពិភាក្សានៅថ្ងៃនេះនឹងផ្ដោតជាសំខាន់គេហៅថាកិច្ចប្រជុំថ្នាក់ការងារទៅលើការបន្តនៅការរួបរวมគ្នារវាងគេហៅថាឯកភាពជាតិនីយកម្មបាទតើតើទៅលើរឿងនេះដល់ឡែកខាងរដ្ឋាភិបាលកូរ៉េខាងត្បូងឯនេះបាននិយាយថាមានប្រជាពលរដ្ឋប្រមាណជា70000បាទ3000នាក់ស្ថិតនៅក្នុងប្រទេសកូរ៉េខាងត្បូងតែមួយហើយបានគេបានធ្វើសំណើសូមឲ្យរដ្ឋាភិបាលអនុញ្ញាតឲ្យគេបានជួបប្រស្រ័យគ្នាជាមួយគ្រួសារនិងសមាជិកមួយចំនួនដែលបែកខ្ញែកអំឡុងសម័យសង្គ្រាមកន្លងទៅដោយបង្ហាញការដឹកលឹកយ៉ាងពន់ពេកបន្ទាប់ពីសង្គ្រាមបានបញ្ចប់ទៅហើយទៅពេលនេះប៉ុន្តែភាពសោកសៅនឹងការបាក់បែកនៅតែបន្តកើតមានឡើងរហូតមកទល់នឹងបច្ចុប្បន្ននេះដូចយោងតាមនឹងផ្សព្វផ្សាយព័ត៌មាន AP បានរាយការណ៍ដឹងនៅថ្ងៃដល់ឡែកឬមួយទៀតតេតិនទៅនឹងឧបទ្វីបកូរ៉េដដែលហ្នឹងឧទ្យានពាណិជ្ជកម្មគេហៅតំបន់ពាណិជ្ជកម្មពិសេសនៅជាប់ព្រំប្រទល់រវាងអន្តរកូរ៉េទាំងពីរក៏ត្រូវបានបើកដំណើរការឡើងវិញដែរបន្ទាប់ពីបិទកាលពីដើមខែមេសាកន្លងទៅបាទហើយកំណត់រួចផ្ដើមបើកនេះគឺបន្ទាប់ពីលោកស្រីប្រធានាធិបតីថ្មីរបស់កូរ៉េខាងត្បូងបាងគុនហេបានធ្វើសំណើដែលទាមទារសូមឲ្យបើកឡើងវិញដែលនាំឲ្យប៉ះពាល់ដល់បញ្ហាសេដ្ឋកិច្ចរវាងប្រជាជាតិទាំងពីរហើយគួរបញ្ជាក់ផងដែរថាកាលពីខែមេសានោះដែរប្រទេសកូរ៉េខាងជើងបានហៅទៅវិញនៅកម្លាំងការងាររបស់ខ្លួនមានន័យថាពលកររបស់ខ្លួនប្រមាណជា53000នាក់ឯណោះដែលជួលដោយក្រុមហ៊ុនរោងចក្រកូរ៉េខាងត្បូងប្រមាណជា123ក្រុមហ៊ុនឲ្យត្រឡប់ទៅស្រុកកំណើតរបស់ខ្លួនវិញបន្ទាប់ពីទីក្រុងပြုံយ៉ាងបានប្រកាសថានឹងអាចមានការវាយប្រហារដោយដូចនេះបាទបន្ទុះភ្នំភ្លើងបានកើតមានឡើងសារជាថ្មីទៀតហើយនៅក្នុងដែនដីហ្សាគូរ៉ាជីម៉ានៅក្នុងប្រទេសជប៉ុននោះដែលកំអែរបស់វាបានខូចរលូមគ្របដណ្ដប់នៅក្នុងទីជនដែលធ្វើប៉ះពាល់ដល់ប្រព័ន្ធដង្ហើមរបស់ប្រជាពលរដ្ឋហើយនឹងកំអែនេះបានខូចចូលទៅកាន់អាកាសធាតុហានិលីនោះផងដែរតែផ្សព្វផ្សាយព័ត៌មានជប៉ុនបានរាយការណ៍ដល់ខាងទៀតថាតំបន់ដែលមានបន្ទុះភ្នំភ្លើងគឺតំបន់ភាគនិរតីរបស់ប្រទេសជប៉ុនបាទដែលកំអែនឹងផេះផង់បានគ្របដណ្ដប់មកកាន់ទីប្រជុំជនកាហ្គោស៊ីម៉ាបាទដែលធ្វើឲ្យប្រជាពលរដ្ឋប្រើម៉ាស់ដើម្បីការពារសុខភាពពិសេសគឺប្រព័ន្ធផ្លូវដង្ហើមរបស់ពួកគេដែលផ្សព្វផ្សាយព័ត៌មានជប៉ុនដដែលបានលើកឡើងថាកម្រិតដែលវាភាយមានន័យថាកំអែរបស់វាចេញមកប្រមាណជា10គីឡូម៉ែត្រនោះនៅជុំវិញទីក្រុងកាហ្គោស៊ីម៉ានៃដែនដីកាហ្គោស៊ីម៉ាដែរបាទបណ្ដាញផ្សព្វផ្សាយព័ត៌មានខ្យូដូបាននិយាយដឹងដែរថាពុំមានសញ្ញានៃការផ្ទុះឡើងទ្រង់ទ្រីធំបន្តទៀតទេនៅក្នុងតំបន់កាហ្គោស៊ីម៉ានោះប៉ុន្តែសកម្មភាពធ្លាប់កើតមានឡើងជារឿយៗកន្លងមកហើយកាលពីប្រហែលខែមុនក៏ធ្លាប់មានបន្ទុះកើតមានឡើងផងដែរបាទនៅក្នុងប្រទេសឥណ្ឌូនេស៊ីនេះពលគឺក្នុងទីក្រុងហ្សាកាតាមានប្រពនៅទិវាមួយគេហៅថាទិវាឯករាជ្យជាតិរបស់ខ្លួនលើកទី68ឆ្នាំបានផ្សព្វផ្សាយព័ត៌មាន Reuters បានរាយការណ៍ដល់បន្ថែមនៅរឿងសៀលថ្ងៃច័ន្ទនៃថាប្រទេសឥណ្ឌូនេស៊ីប្រពនៅខួបទិវាឯករាជ្យជាតិលើកទី68ឆ្នាំរបស់ខ្លួនកាលពីចុងសប្តាហ៍កន្លងទៅជាសង្កេតឃើញនៅក្នុងពិធីដែលនៅពីមុខវិមានប្រធានាធិបតីនៃទីក្រុងហ្សាកាតានោះជាសង្កេតឃើញប្រធានាធិបតីរបស់ប្រទេសឥណ្ឌូនេស៊ីស៊ូស៊ូឡូបាំបាំយុទ្ធអូណូបានចូលរួមនៅក្នុងប្រពៃពិធីនោះដែរហើយក៏មានដឹកនាំនយោបាយរបស់ប្រទេសនេះរាប់បញ្ចូលទាំងប្រេសិតនិងអង្គទូតបរទេសនានាដែលប្រចាំនៅក្នុងទីក្រុងហ្សាកាតាក៏បានចូលរួមផងដែរហើយទងជាតិឥណ្ឌូនេស៊ីត្រូវបានពីបង្ហូតនៅក្នុងពិធីនោះដែរហើយក៏មានដំណើរក្បួនដូចជាដំណើរក្បួននៃកងយោធាក៏ត្រូវបានធ្វើឡើងហើយនឹងមានមន្ត្រីយោធាប៉ូលីសរាប់បញ្ចូលទាំងកងកម្លាំងអាវុធគ្រប់ប្រភេទបានចូលរួមនៅក្នុងខួបលើកទី68ឆ្នាំរបស់ខ្លួនដែរបាទហើយស្ថិតនៅក្នុងបរិយាកាសដែរបណ្ដាញផ្សព្វផ្សាយព័ត៌មាន Reuters បានរាយការណ៍ដែរថានៅឆ្នាំនេះតាមទំនៀមរបស់ប្រទេសនេះទៅពេលដែលមានប្រព
ទីវាឯករាជ្យជាម្ដងគេតែងតែបន្ទូបន្ថយនៅទោសកំហុសនៃទណ្ឌិតពីធ្ងន់មកនៅស្រាលហើយពីស្រាលទៅរកការដោះលែងនៅឆ្នាំនេះមានយ៉ាងហោចក៏មានប្រមាណជា 67,349 នាក់ត្រូវបានគេបន្ទូបន្ថយសម្រាលនៅទោសដោយសារតែគេឧទ្ទិសដល់ទិវាឯករាជ្យជាតិរបស់ខ្លួនខួបលើកទី 68 ឆ្នាំបាទប្រទេសឥណ្ឌូនេស៊ីបានប្រកាសឯករាជ្យជាតិរបស់ខ្លួននៅថ្ងៃទី 17 បាទខែសីហាកាលពីឆ្នាំ 1945 បន្ទាប់ពីប្រទេសជប៉ុនបានចាញ់សង្គ្រាមលើកទី2នោះរួចមកបាទដល់ឡែកនៅប្រទេសវៀតណាមឯនៅវិញបណ្ដាញផ្សព្វផ្សាយព័ត៌មាន Reuters បានរាយការណ៍ដល់បន្ថែមទៀតថាមានពិធីមួយគេហៅថាពិធីប្រកួតប្រជែងនៅការប្រកួតនៅរូបយន្តបាទដោយសារតែការប្រកួតនេះមានលក្ខណៈប្លែកហើយឆ្នាំនេះគឺថាមានប្រជាជាតិនៅក្នុងតំបន់មហាសាគរប៉ាស៊ីហ្វិករហូតដល់ទៅ 18 ប្រជាជាតិឯណោះតែកម្រិតពីវិទ្យាល័យឡើងទៅថ្នាក់មហាវិទ្យាល័យក្នុងការច្នៃនៅរូបយន្តបាទដោយផ្ទាល់ខ្លួនគេយកមកធ្វើការប្រកួតប្រជែងនោះគេសង្កេតឃើញមាននិស្សិតជប៉ុនក៏បានមកចូលរួមបង្ហាញនៅស្នាដៃរបស់គេដែរដែលមានបង្ហាញនៅរូបយន្តពិសេសចេញអំពីវិទ្យាស្ថានបច្ចេកវិទ្យាកាណាហ្សាវ៉ាពីប្រទេសជប៉ុនហើយក្នុងនោះមានសាកលវិទ្យាល័យមួយទៀតនៅឯទីក្រុងហុងកុងនោះក៏បានមកបង្ហាញដែរបានជាប់លេខចំណាត់ថ្នាក់លេខ 2 ក្នុងការបង្ហាញផ្នែកបច្ចេកវិទ្យាដែលជាការធ្វើនៅបច្ចុប្បន្នភាពនៃបច្ចេកវិទ្យាដោយសារបច្ចេកវិទ្យាយើងកាន់តែទៅមុខទាំងនៅក្នុងតំបន់និងកម្រិតពិភពលោកដូច្នេះបច្ចេកវិទ្យាមួយទាមទារមានការប្រកួតប្រជែងជាចាំបាច់បាទដល់ឡែកនៅឆ្នាំនេះធ្វើនៅក្នុងទីក្រុងដាណាងបាទរបស់ប្រទេសវៀតណាមនៃការប្រារព្ធហើយពិធីនេះត្រូវគេបើកធ្វើចាប់តាំងពីឆ្នាំ 2002 មកម្លេះនៃការប្រកួតប្រជែងនៅរូបយន្តបាទនៅក្នុងតំបន់ក៏ដូចជាពិភពលោកប៉ុន្តែដោយឡែកនៅឆ្នាំនេះមានតែត្រឹម 18 ប្រជាជាតិតែប៉ុណ្ណោះដែលបានចូលរួមបាទដំណឹងអន្តរជាតិជុំវិញតំបន់របស់យើងឈានចូលទៅទីបញ្ចប់ហើយនៅថ្ងៃស្អែកខ្ញុំមកវិលត្រឡប់មកជួបលោកស្រីនិងកញ្ញាតាមពីម៉ោងដដែលគណៈខ្ញុំបាទសូមអរគុណសូមគោរពលា